الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته تكابتنا سسنا إسلام كيتي سسنا رب الله سبحانه وتعالى ويتي سسنا رب الله دا جبره بكاد منو شرر سمراب ينج منو វាជាសាសនាដែលមានលក្ខណៈពេញលេញនិងសមស្របសម្រាប់ការរស់នៅរបស់យើងនៅគ្រប់សម័យកាលគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈអ៊ីស្លាមគឺជាសាសនាដែលប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌និងប្រកាន់ខ្ជាប់នូវមាគ៌ាកណ្ដាលនៅគ្រប់កាលៈទេសៈទាំងអស់អល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានថាវកាដាលិកាជាលណាគុមអ៊ុមមតវសតាមានន័យថារឹកណោះយើងបានបង្កើតពួកអ្នកគឺជាអ៊ុម្មតដែលស្ថិតនៅលើភាពយុត្តិធម៌ស្ថិតនៅលើភាពកណ្ដាលអល់ឡោះស៊ុបហានវតាឡាក៏បានមានបន្ទូលនៅក្នុងអាយាត់មួយទៀតថាគុលយ៉ាអះឡលគីតាប៊ីឡាតាក្លូហ្វីឌីនីគុមហ្គៃរ៉លហកមានន័យថាអោមូហាំម៉ាត់ជួអ្នកពលថាអោអះលគីតាបជួពួកអ្នកកុំពន្លើសនៅក្នុងកិច្ចការសាសនារបស់ពួកអ្នកដោយមិនត្រឹមត្រូវមានន័យថាជួពួកអ្នកកុំធ្វើហួសហេតុនៅក្នុងកិច្ចការសាសនារបស់ពួកអ្នកយោងតាមអាយាត់កូរ៉ានជាច្រើនដែលត្រូវបានរំលឹករួចនោះបញ្ជាក់ប្រាប់យើងថាអ៊ុម្មាត់អ៊ីស្លាមគឺជាអ៊ុម្មាត់ដែលប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌គឺជាអ៊ុម្មាត់ដែលប្រកាន់ខ្ជាប់នូវមាគ៌ាកណ្ដាលលើបញ្ហាទាំងឡាយជាក់ស្ដែងនៅក្នុងបញ្ហាអកីដានៅក្នុងបញ្ហាគោលជំនឿជាមួយអល់ឡោះស៊ុបហានវតាឡាអ៊ុម្មាត់អ៊ីស្លាមគឺជាអ្នកដែលមានអ៊ីម៉ានគឺជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវតាឡាដូចអ្វីដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់ពួកគាត់នៅក្នុងគម្ពីរអល់កូរ៉ានដូចអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះសាឡាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសដោយគ្មានការកែប្រែអត្ថន័យដោយគ្មានការបដិសេធដោយគ្មានការបន្ថែមនិងបន្ថយដោយដែលបន្ទូលរបស់អល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានថាឡៃសាកាមីសលីហ៊ីសៃអ៊ុនវ៉ហ៊ូវស-សមីអ៊ុល-បាស៊ីរមានន័យថាគ្មានអ្វីមួយដែលអាចប្រដូចនឹងអល់ឡោះស៊ុបហានវតាឡាបានឡើយគ្មានអ្វីមួយដែលដូចទ្រង់ឡើយហើយទ្រង់គឺជាអ្នកដែលលឺនិងឃើញបំផុតនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានវតាបានបញ្ជាក់ប្រាប់ថាអល់ឡោះស៊ុបហានវតាគឺជាអ្នកដែលលឺបំផុតអល់ឡោះស៊ុបហានវតាគឺជាអ្នកដែលឃើញបំផុតប៉ុន្តែអល់ឡោះស៊ុបហានវតាបានបញ្ជាក់ប្រាប់យើងថាការលឺនិងការឃើញរបស់អល់ឡោះស៊ុបហានវតាគឺមិនដូចការលឺការឃើញរបស់មនុស្សនិងមក្លោកផ្សេងៗនោះទេហើយដូច្នេះនៅក្នុងបញ្ហាអកីដាយើងជាអ្នកអ៊ីស្លាមត្រូវជឿតាមអល់ឡោះស៊ុបហានវតាដូចអ្វីដែលអល់ឡោះស៊ុបហានវតាប្រាប់យើងនៅក្នុងគម្ពីរអល់កូរ៉ានជឿចំពោះអល់ឡោះស៊ុបហានវតាដូចអ្វីដែលនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមបានប្រាប់យើងនៅក្នុងសុនណាពាក់ព័ន្ធនឹងបញ្ហាអ៊ីបាដាតយើងជាអ្នកអ៊ីស្លាមក៏ធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានវតាឡាតាមអ្វីដែលអល់ឡោះស៊ុបហានវតាបង្កប់ប្រើនៅក្នុងគម្ពីរអល់កូរ៉ានតាមអ្វីដែលនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមប្រាប់យើងនៅក្នុងសុនណាដោយគ្មានការបន្ថែមនិងគ្មានការបន្ថយយើងយកគំរូតាមនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានវតាឡាព្រោះគ្មានបុគ្គលណាម្នាក់ដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានវតាឡាល្អជាងនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមនោះទេហើយក៏គ្មានបុគ្គលណាម្នាក់កោតខ្លាចទៅជាមួយអល់ឡោះស៊ុបហានវតាឡាខ្លាំងជាងនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមនោះដែរហើយដូច្នេះនៅក្នុងផ្នែកអ៊ីបាដាតយើងគ្រប់គ្រាន់ហើយក្នុងការតាមនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមយកគំរូតាមនបីយើងមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានវតាឡា
រូរ៉ាស៊ូលឡោះ ṣallallāhu ʿalayhi wa sallam បានប្រសាសន៍ថាមិនអះដាហ្វាហ្វីអម្រីណាហាដាមាឡៃសមិនហ៊ូហ្វាហ៊ូរ៉ាឌុនមានថាបុគ្គលណាហើយដែលបង្កើតអ្វីមួយថ្មីនៅក្នុងកិច្ចការសាសនារបស់យើងនៅប្រការណាមួយដែលមិនមែនជាកិច្ចការសាសនាពីយើងទេនោះវានឹងត្រូវគេបដិសេធចោលហើយនៅក្នុងរវិយតខ្លះរស្លាប់បានជាប្រាប់ថាមិនអាមីឡាអាម៉ានន laysa alayhi amruna fa huwa raddun មានថាបុគ្គលណាហើយដែលធ្វើនៅអាម៉ាល់អ្វីមួយដែលវាមិនមែនជាកិច្ចការសាសនាពីយើងទេនោះវានឹងត្រូវគេបដិសេធចោលហើយដូច្នេះអ៊ុម្មាតអ៊ីស្លាមគឺជាអ្នកដែលធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាប៉ុន្តែយកគំរូតាមនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមក្នុងការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាពួកគាត់គឺជាអ្នកដែលស្ថិតនៅលើភាពកណ្ដាលមានន័យថាធ្វើអ៊ីបាដាតមិនបោះបង់ចោលនោះទេប៉ុន្តែការធ្វើអ៊ីបាដាតនោះគឺធ្វើស្របនឹងអ្វីដែលនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមបានបង្ហាញប្រាប់ពាក់ព័ន្ធនឹងការស្រឡាញ់ជាមួយនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមអ៊ុម្មាតអ៊ីស្លាមគឺជាអ្នកដែលគោរពនិងស្រឡាញ់បំផុតចំពោះនបីយើងមូហាម៉ាត់សាឡាឡាហ៊ូអាឡៃហ៊ូសាឡាមជាអ្នកដែលលើកបំផុតចំពោះឋានៈនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមប៉ុន្តែការស្រឡាញ់ការលើកឋានៈនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមគឺក្នុងកម្រិតដែលអល់ឡោះសូឡាបង្កប់ប្រើក្នុងកម្រិតដែលនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមបង្កប់ប្រើពួកគេគឺមិនលើកឋានៈនបីយើងហួសពីឋានៈដែលគាត់ទទួលបាននោះទេហើយពួកគេក៏មិនស្រឡាញ់នបីដោយលើកឋានៈគាត់ហួសអ្វីដែលអល់ឡោះសូឡាផ្ដល់ឲ្យគាត់ដែរមានន័យថាអ៊ុម្មាតអ៊ីស្លាមមិនលើកនបីយើងមូហាម៉ាត់សាឡាឡាអ៊ីសាឡាមឲ្យដល់ឋានៈជាព្រះជាម្ចាស់នោះទេគាត់គឺជាអ្នកនាំសាររបស់អល់ឡោះសូឡានិងជាមខ្លោកដែលល្អជាងគេជាអ្នកដែលតក្វាជាមួយអល់ឡោះសូឡាខ្លាំងជាងគេហើយអ្នកអ៊ីស្លាមគោរពនិងស្រឡាញ់នបីបំផុតប៉ុន្តែគាត់មិនលើកឋានៈនបីឲ្យដល់ឋានៈព្រះជាម្ចាស់នោះទេជាស្ដាយនៅក្នុងអាដេសមួយរ៉ាស៊ូលឡោះ ṣallallāhu ʿalayhi wa sallam បានប្រសាសន៍ថា لا تطروني كما أطرت النصارى ابن مريم فإنما أنا عبد فقولوا عبد الله ورسوله رواه البخاري រ៉ាស៊ូលឡោះ ṣallallāhu ʿalayhi wa sallam បានបញ្ជាក់ប្រាប់យើងដែលមានន័យថាចូលពួកអ្នកកុំលើកតម្កើងខ្ញុំដោយដែលអ៊ុម្មាត់ نصارى បានលើកតម្កើងអ៊ីសាគុណមរិយមការពិតខ្ញុំក៏ជាខ្ញុំរបស់ Allah ṣallallāhu ʿalayhi wa sallam ដែរហើយដូច្នេះជួបពួកអ្នកហើយខ្ញុំថាជាអាប់ឌុលឡាហ៊ីវ៉ារ៉ាស៊ូលជាខ្ញុំរបស់អល់ឡោះសូឡានិងជាអ្នកនាំសាររបស់ទ្រង់ហើយដូច្នេះអ៊ុម្មាតអ៊ីស្លាមគឺស្ថិតនៅលើមាគាកណ្ដាលនៅក្នុងការស្រឡាញ់ជាមួយនប៊ីគឺស្រឡាញ់ក្នុងកម្រិតដែលនប៊ីយើងមកប្រើលើកឋានៈនប៊ីយើងក្នុងកម្រិតដែលអល់ឡោះសុផានុតាឡាបង្កប្រើគឺត្រឹមគាត់ជាអ្នកនាំសាររបស់អល់ឡោះសូឡាមិនលើកឋានៈគាត់ឲ្យដល់ឋានៈរបស់អល់ឡោះសុផានុតាឡានោះទេពាក់ព័ន្ធនឹងការរស់នៅក្នុងលោកីនេះអ្នកអ៊ីស្លាមស្រឡាញ់លោកីនិងផ្ដល់តម្លៃឲ្យលោកីនៅក្នុងកម្រិតរបស់វានៅក្នុងតម្លៃរបស់វាអ្នកអ៊ីស្លាមដឹងច្បាស់ថាលោកីនេះជាកន្លែងសាកល្បងពីអល់ឡោះសុផានុតាឡាមិនងប់ងល់នឹងឆាកជីវិតលោកីហើយដូច្នេះពួកគាត់ស្វែងរកផលល្អពីលោកីលៀបសក្ការៈផ្សេងផ្សេងនៅក្នុងលោកីនេះដើម្បីជាជំនួយក្នុងការធ្វើអ៊ីបាដាតជំនួយក្នុងការតអត់ទៅជាមួយអល់ឡោះសុផានុតាឡាគឺពួកគាត់អាម៉ាល់តាមអាយ៉ាត់កូរ៉ានដែលអល់ឡោះសូឡាបានមានបន្ទូលថាវត្តគីហ្វីម៉ាអាតាកាឡឡោហ៊ុដារលអាខីរ៉ាវ៉ាឡាតាន់សនស៊ីបកាមីនឌុនយ៉ាមានន័យថាជូនស្វែងរកផលបុណ្យដែលអល់ឡោះសូឡាប្រទានឲ្យអ្នកនៅថ្ងៃអាខីរ៉ាហើយជូនអ្នកកុំភ្លេចភ័ព្វសំណាងលៀបសក្ការៈផ្សេងៗរបស់អ្នកនៅក្នុងលោកីនេះយោងតាមអាយ៉ាត់នេះអល់ឡោះសូឡា
ឲ្យយើងទាំងអស់គ្នាជាអ្នកឥស្លាមដាក់គោលដៅយើងគឺស្វែងរកផលបុណ្យសម្រាប់ថ្ងៃអាខិរ៉ាតរបស់យើងដើម្បីយើងខ្លាយខ្លួនទៅជាអ្នកដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការចូលឋានសួគ៌របស់អាឡោះស៊ុបហានូតាឡាប៉ុន្តែកុំភ្លេចប្រការល្អនៅក្នុងទុនយាកុំភ្លេចលៀបសក្ការៈផ្សេងៗនៅក្នុងទុនយាដែលអាឡោះស្មឡាផ្ដល់ឲ្យស្វែងរកវាហើយប្រើប្រាស់វានៅក្នុងផ្លូវដែលអាឡោះស៊ុបហានូតាឡាបង្កប់ប្រើអ្នកឥស្លាមមិនមែនជាអ្នកដែលមិនប្រកបមុខរបររកស៊ីឬបោះបង់កិច្ចការទុនយាចោលទាំងមូលនោះទេគាត់ជាអ្នកដែលធ្វើនៅកិច្ចការផ្សេងៗនៅក្នុងទុនយានេះប៉ុន្តែគាត់គឺជាអ្នកដែលទាញយកផលពីទុនយាដើម្បីបំរើទៅលើផ្លូវល្អគាត់មិនងប់ងល់នឹងទុនយាមិនលោភលន់នឹងទុនយាហើយដូច្នេះពាក់ព័ន្ធនឹងការរស់នៅក្នុងទុនយានេះអ្នកឥស្លាមគឺជាអ្នកដែលស្ថិតនៅលើមាគាកណ្ដាលនៅក្នុងការប្រកបមុខរបររស់ស៊ីរបស់ពួកគាត់ប្រកបមុខរបររស់ស៊ីដោយសុចរិតត្រឹមត្រូវតាមអ្វីដែលអល់ឡោះសូឡាបង្កប់ប្រើហើយពួកគាត់ទាញយកផលរបស់វាបំរើដល់ការធ្វើដំណើរទៅអាខិរ៉ាតបំរើដល់ការធ្វើដំណើរទៅជួបនឹងអល់ឡោះស៊ុបហានូវតាឡាប្រសិនបើយើងពិនិត្យមើលនៅក្នុងការនិយាយស្ដីនៅក្នុងដំណើររបស់យើងជាអ្នកឥស្លាមអ្នកឥស្លាមមិនមែនជាអ្នកដែលនៅស្ងៀមមិននិយាយអីសោះហើយក៏មិនមែនជាអ្នកដែលនិយាយច្រើនអត់ប្រយោជន៍នោះដែរគឺពួកគាត់ជាអ្នកដែលស្ថិតនៅលើមាគាកណ្ដាលនៅក្នុងការនិយាយស្ដីគាត់ចេះថ្លឹងថ្លែងពាក្យសម្ដីណាដែលត្រូវនិយាយពាក្យសម្ដីណាដែលមិនត្រូវនិយាយពេលណាដែលគប្បីត្រូវនិយាយហើយពេលណាដែលគប្បីត្រូវនឹងស្ងៀមដោយពួកគាត់អនុវត្តតាមប្រសាសន៍ណែនាំរបស់រ៉ាស៊ូលឡោះ ស.ស.ថាមិនកានយូមីនូប៊ីឡាហ៊ីវលយោមីលអាខីរហលយកុលខៃរ៉ាន់អូលីយ៉ាស្មុតមានន័យថាបុគ្គលណាហើយដែលគាត់មានអ៊ីម៉ានជឿជាមួយអល់ឡោះស៊ុបហានូនៅថ្ងៃអាខិរ៉ាតចូលឲ្យគាត់និយាយនៅពាក្យសម្ដីល្អឬឲ្យគាត់នៅស្ងៀមហើយដូច្នេះអ្នកឥស្លាមគឺប្រកាន់នៅគោលជំហរកណ្ដាលរវាងការនិយាយនិងការនៅស្ងៀមមានន័យថាប្រសិនបើពួកគាត់មានអ្វីល្អនិយាយពួកគាត់នឹងនិយាយចេញមកក្រៅអ្វីដែលមានប្រយោជន៍ប៉ុន្តែបើគ្មានអ្វីល្អដើម្បីនិយាយទេនោះពួកគាត់ជ្រើសរើសការនៅស្ងៀមនេះគឺជាជំរើសរបស់យើងជាអ្នកឥស្លាមដែលជាអ្នកថត់នៅលើមាគាកណ្ដាលនៅក្នុងការនិយាយស្ដីសូម្បីតែនៅក្នុងការបរិច្ចាគទានអ្នកឥស្លាមក៏ថត់នៅលើមាគាកណ្ដាលដែរនៅលើបញ្ហានេះមានន័យថាពួកគាត់មិនមែនជាមនុស្សដែលកំណាញ់ដែលមិនហ៊ានបរិច្ចាគហើយក៏មិនមែនជាមនុស្សដែលបរិច្ចាគទ្រព្យរបស់គាត់ទាំងអស់ដោយទុកឲ្យខ្លួនឯងនិងគ្រួសារថត់នៅក្នុងភាពវេទនានោះទេគឺពួកគាត់ថត់នៅក្នុងភាពកណ្ដាលលើបញ្ហានេះដោយពួកគាត់អនុវត្តតាមបន្ទូលរបស់អល់ឡោះស៊ុបហានូថាوالذين إذا أنفقوا لم يسرفوا ولم يقتروا وكان بين ذلك قواما من إتها كيوم ربع الله سبحانه كيبو نأتن لاي دال كالنا بو قوت بارجة بو قوت من تفو خوخ بروم دائن من إتها من كشاك شيء نكرون كا بارجة من تفو خوخ بروم كنا نكرون كا بارجة هاي بو قوت قو من من جي منو دا جنگ إيت جنگ آل جي منو كم نان كيبو قوت جم ناي ترى بنتاي تحت نكرون بيب كندال لأي بانيها تكبيني ហើយដូច្នេះអ្នកឥស្លាមគឺជាអ្នកដែលស្ថិតនៅលើមាគាកណ្ដាលលើបញ្ហាទាំងឡាយពាក់ព័ន្ធនឹងបញ្ហានេះមានហាដីសមួយជាគំរូដ៏ល្អសម្រាប់យើងជាអ្នកឥស្លាមពិចារណាដែលឆ្លោះបញ្ចាំងពីការនិយមកណ្ដាលការស្ថិតនៅលើមាគាកណ្ដាលរបស់យើងជាអ្នកឥស្លាមលើបញ្ហាផ្សេងៗលើវិស័យផ្សេងៗមិនថាការរស់នៅរបស់យើងឬក៏ស្ថិតនៅក្នុងបញ្ហាអ៊ីបាដាតឬក៏នៅក្នុងបញ្ហាអកីដានោះទេគឺហាឌីសមួយដែលអានាសវិនម៉ាលិករ៉ាឌីយ៉ាឡោះអានហូគាត់បានរាយការណ៍ថា
جاء ثلاثة رهط إلى بيوت أزواج النبي صلى الله عليه وسلم من إتها من براء بينه بان تدال تح فرجير بان نبي صلى الله عليه وسلم يسألون عن عبادة النبي صلى الله عليه وسلم وقبان سوء بعبادات بان نبي محمد صلى الله عليه وسلم فلما أخبروا كأنهم تقالوها ក្រោយពេលដែលភរិយារបស់នប៊ីបានប្រាប់គាត់ពីអ៊ីបាដាតរបស់នប៊ីសល្លាឡោអ៊ីសឡាមពួកគាត់ហាក់មានអារម្មណ៍ថាតិចហ្វកាលូពួកគាត់ក៏និយាយថាអៃណាណះនូមីនណនប៊ីសល្លាឡោអ៊ីសឡាមតើពួកយើងអាចធ្វើដូចនប៊ីយ៉ាងដូចម្តេចកើតកតកហ្វរ៉ាឡោលាហូម៉ាតាកដាមមីនហ្សាំប៊ីហ៊ីវ៉ាម៉ាតាអខារព្រោះអល្លាហ៍សល្លាបានអភ័យទោសឲ្យលោកបាបកម្មដែលលោកបានសាងពីមុនមកហើយនឹងបាបកម្មដែលលោកបន្តបានសាងقال احدهم بينه فوقا من كان ييتها اما انا فاصلي الليل ابدا جمعناي خيوم គឺខ្ញុំនឹងប្រតិបត្តិសាលាសុណាត់នៅពេលយប់ជារៀងរហូត وقال اخر بينه من ទៀតនិយាយថា انا اصوم الدهر ولا افطر ជាពួកខ្ញុំវិញខ្ញុំនឹងបួសមួយឆ្នាំទល់មួយឆ្នាំខ្ញុំអត់ស្រាយទេ وقال اخر انا اعتزل النساء فلا اتزوج ابدا جمعناي ខ្ញុំគឺខ្ញុំនឹងផ្ដាច់ខ្លួនពីស្ត្រីខ្ញុំនឹងមិនរៀបអពាហ៍ពិពាហ៍ជារៀងរហូតហ្វាយ៉ារ៉ាស៊ូលុលឡាហ៍សល្លាឡាហ៍ហ្វាកាលពេលនោះរ៉ាស៊ូលឡាហ៍សល្លាឡាហ៍សល្លាមបានមកដល់ហើយរ៉ាស៊ូលឡាហ៍សល្លាឡាហ៍ក៏មានប្រសាសន៍ថាអន្តុមុលឡាឌីណកុលទុំកាザវកាザមានន័យថាតើពួកអ្នករិទ្ធេដែលនិយាយថាយ៉ាងនេះយ៉ាងនោះអមាវ៉ាឡាហ៊ីអ៊ីននីលអកសាគុំលីឡាហ៍វ៉ាអតកាគុំលាហ៊ូស្បាតនឹងអល្លាហ៍សុលឡាខ្ញុំពិតជាអ្នកដែលកោតខ្លាចជាមួយអល្លាហ៍សុលឡាខ្លាំងជាពួកអ្នកខ្ញុំពិតជាអ្នកដែលតបវ៉ាទៅជាមួយអល់ឡោះសូឡាខាងជួនណាលើកនេះអសូមអូហ្វទៀតប៉ុន្តែខ្ញុំបួសផងខ្ញុំស្រាយផងមានន័យថាបួសសុណិតថ្ងៃខ្លះខ្ញុំបួសថ្ងៃខ្លះខ្ញុំស្រាយវ៉ោសាលីវ៉ោអរគុតហើយពេលយប់ខ្ញុំសំយ៉ាងសុណិតផងខ្ញុំទុកពេលសម្រានផងវ៉ាតាហ្សាវយុននីសាហើយខ្ញុំរៀបអពាហ៍ពិពាហ៍ជាមួយនឹងស្ត្រីហ្វាមិនរ៉ូគីវ៉ាអានសុនណាទីហ្វាឡៃសាមិននីហើយនេះបកគលណាហើយដែលគាត់មិនពេញចិត្តនឹងសុណារបស់ខ្ញុំមិនពេញចិត្តនឹងនីគីរបស់ខ្ញុំមិនមែនជាក្រុមរបស់ខ្ញុំទេយោងតាមហាឌីសនេះបញ្ជាក់ប្រាប់ថារ៉ាស៊ូលសល្លាឡាហ៍ចង់បញ្ជាក់ប្រាប់អ៊ុម័ររបស់លោកថាការយកគំរូតាមលោកនៅក្នុងការធ្វើអ៊ីបាដាតនោះគឺជាមីគីល្អបំផុតគឺជាមីគីកណ្ដាលដែលយើងក៏បីជ្រើសរើសយកមិនក៏បីធ្វើឲ្យខ្លួនឯងមានការលំបាកហួសហេតុនោះទេរ៉ាស៊ូលអត់សាសបាត់ដែលថាសម្យ៉ាងសុណិតពេលយប់ដោយមិនដេកនោះទេហើយក៏មិនសរសើរសបាត់ដែលថាបុសសុណិតជារៀងរាល់ថ្ងៃដោយគ្មានថ្ងៃស្រាយនោះដែរហើយលោកក៏មិនសរសើរសបាត់ដែលថាផ្ដាច់ខ្លួនពីស្ត្រីដោយមិនរៀបអពាហ៍ពិពាហ៍ដើម្បីយកពេលធ្វើឯបដាតនោះដែរគឺត្រូវថិតនៅលើភាពកណ្ដាលលើបញ្ហានេះមានន័យថាអ្នកអ៊ីស្លាមគឺយកគំរូតាមនប៊ីយើងវាជាមីគាកណ្ដាលវាជាមីគាដែលត្រឹមត្រូវដែលយើងជាអ្នកអ៊ីស្លាមក៏បីអនុវត្តតាមហើយនៅក្នុងអាឌីសមួយរបស់សរសើរសឡាមបានមានប្រសាសន៍ថាهلك المتنطعون هلك المتنطعون هلك المتنطعون ثلاثا من تا انتراي هاي ណែលធ្វើអ្វីអ្វីជ្រុលហួហេតអន្តរាយហើយណែលធ្វើអ្វីអ្វីជ្រុលហួហេតអន្តរាយហើយណែលធ្វើអ្វីអ្វីជ្រុលហួហេតតែក្នុងអធិបសេរស្លាប់អញ្ជាប្រាប់ថាអ៊ីយ៉ាគុំវលហ្គូលូហ្វ៊ីឌីនមានន័យថាចូលពួកអ្នកប្រុងប្រយ័ត្នចំពោះការធ្វើកិច្ចការសាសនាហួសព្រំដែនដែលគេកំណត់ហើយដូច្នេះសរុបមកវិញយើងជាអ្នកស្លាមត្រូវយល់ឲ្យបានច្បាស់ថាមីគីអ៊ីស្លាមគឺជាមីគីយុត្តិធម៌គឺជាមីគីកណ្ដាលគឺមីគីដល់ល្អប្រសើរដែលរ៉ាស៊ូលឡាហ៍សល្លាឡាហ៍អាឡៃហិវ៉ាសល្លាមបង្ហាញប្រាប់ទាំងផ្នែកគោលជំនឿផ្នែកអាកីដាទាំងផ្នែកអ៊ីបាដាតគឺចាំបាច់ត្រូវតែស្ថិតនៅលើមីគីកណ្ដាលដែលរ៉ាស៊ូលឡាហ៍សល្លាឡាហ៍អាឡៃហិវ៉ាស
បានណែនាំបានបង្ហាញនិងជំរុញយើងឲ្យដើរតាមវ៉ាសលឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហាប៊ីអជ្មាអ៊ីន។